បាទនេះជាប្រភេទស្លឹកសង្កសីគៀបស្នោកម្រាស់មួយទឹកបងប្អូនទាំងអស់គ្នាហើយសម្រាប់ផ្ទៃបាតពណ៌ខ្មៅខ្មៅនេះអានឹងផ្ទៃខាងលើពណ៌សនេះផ្ទៃខាងក្រោមបាទផ្ទៃខាងក្រោមគឺយើងប្រើស្លឹកសង្កសីដែរបងប្អូនអរគ្នាបាទសម្រាប់ផ្ទៃខាងក្រោមនេះយើងប្រើដែក 3C កន្លះបាទហើយពីខាងក្រុមហ៊ុន SY គឺយើងមានផ្លាស្ទិកទៀតបងប្អូនបាទតំណប់ហ្នឹងណាហើយបងប្អូនប្រើយូរឆ្នាំប៉ុណ្ណាក៏មិនព្រួយបារម្ភរឿងបាទវាលបកលបើកទៅណាទេប៉ុន្តែបើសិនជាដបូលរោងចក្រទេបងប្អូនយើងប្រើអ៊ីសាឡង់បាទបាតអ៊ីសាឡង់នៃពេលយូរឆ្នាំទៅអាចថាខ្ទង់10ឆ្នាំជាងឡើងវាចាប់ផ្ដើមលបកចឹងហ្មងអត់មានអ្នកណាទៅធ្វើអីវាទេវាលបកមកវាក្តៅ តែបងបងប្អូនប្រើប្រភេទនេះបាទក្តៅប៉ុណ្ណាក៏អត់ព្រួយបារម្ភហឹងរបកដែរព្រោះថាវាជាដែកស្រាប់បាទដែកវាល្អបងប្អូនទាំងអស់គ្នាហើយប្រភេទស្លឹកសង្កសីផ្នែកខាងក្រៅនេះបាទអានេះប្រភេទគ្រើមបងប្អូនទាំងអស់គ្នានេះប្រភេទគ្រើមបងប្អូនមើលទៅឃើញសាច់វារៀងព្រិព្រិនេះស្ទាបទៅរៀងគ្រើមគ្រើមអញ្ចឹងហើយហើយក៏ដែកពួកនេះក៏ក្រាស់ដែរបាទបងប្អូនឃើញតែខ្ញុំដួននេះដឹងហើយបាទហាប់ណែនហ្មងណា បាទហើយកម្រាស់ដែកនេះបើយើងគិតទៅវាកម្រាស់ 3C កន្លះមែនប៉ុន្តែពពួកសាច់គ្រើមនេះបាទទឹកថ្នាំពួកនឹងក្រាស់ល្អបាទយើងប្រើអត់ងាយស្លេកស្លកពណ៌ទេ បងប្អូនអាចយកទៅប្រើនៅតំបន់មាត់សមុទ្រឬក៏តំបន់ភ្នំដែលមានសំណើមក៏អត់ងាយនឹងការឡើងច្រេះដែរបាទវាធន់នឹងការឡើងច្រេះជាងពពួកស្លឹកអាឡងទូទៅ បាទហើយសម្រាប់កម្រាស់នៃស្នោគឺខាងយើងមានច្រើនបងប្អូនអរគ្នាមានប្រភេទនេះយើងអាចធ្វើបានចាប់ពី4ហ៊ុនឡើងទៅបាទ4ហ៊ុនកម្រាស់4ហ៊ុន5ហ៊ុន7ហ៊ុនកន្លះមួយទឹកអានេះមួយទឹកបាទមួយទឹក25មួយទឹកកន្លះមួយទឹក75 2ទឹកបាទអញ្ចឹងតម្លៃយើងមានច្រើនទៅតាមកម្រាស់នីមួយនីមួយនិងទៅតាមប្រភេទ អឺប្រភេទស្នោនេះទីបងប្អូនទាំងអស់គ្នាប្រភេទស្នោខាងក្នុងនេះខាងខ្ញុំមានស្នោសបើស្នោសជាទូទៅវាសបែបនេះបាទស្នោសហើយនិងស្នោកម្ៅចេះបាទតម្លៃវាមានច្រើនណាអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការជាមួយនឹងស្លឹកសង្កសីគៀបស្នោបាទដែលប្រើទៅវាធន់ប្រើទៅមិនងាយខូចទៅណាបងប្អូនអាចកម្មង់បានពីខាងក្រុមហ៊ុន SY បាទស្តង់ដាពីខាងក្រុមហ៊ុន SY គឺស្តង់ដាប្រទេសកូរ៉េបងប្អូនអរគ្នាហើយសម្រាប់ប្រភេទ5ភ្លីនេះវាងាយស្រួលមែនទែនបងប្អូននេះតាក់ទងនឹងការតឡើងការអីបាទតាក់ទងនឹងបងប្អូនត្រូវការអាចតាក់ទងបានជាមួយខាងក្រុមហ៊ុន SY OK អរគុណច្រើន។